สมสภาก็มากันเคมบอดีพลัสนิวซันนี่โลจิสติกផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុអគ្គិភ័យបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីបានឆេះបំផ្លាញផ្ទះមួយខ្នងជាមួយទ្រព្យសម្បត្តិជាច្រើននិងមនុស្សរងរបួស4នាក់គ្រោះអគ្គិភ័យនេះបានកើតឡើងនៅផ្លូវ217វិថីសម្ដេចមនីរ៉េតសង្កាត់សាដំកោខណ្ឌទួលគោកនៅម៉ោងជាង2រំលងអធ្រាត្រឈានចូលថ្ងៃទី5ខែកុម្ភៈឆ្នាំ2022ផ្លូវបានឆេះបណ្ដាលមកពីមហន្តរាយផ្ទះប្រភេទសំណង់ថ្មក្រំឈើលើទំហំ12ម៉ែត្រគុណ15ម៉ែត្រនិងទ្រព្យសម្បត្តិអស់ទាំងស្រុងក្នុងហេតុការណ៍មានអ្នករងរបួស4នាក់តែមិនមានផលប៉ះពាល់ដល់អាយុជីវិតមនុស្សទេរីឯទំហំនៃការខូចខាតសមត្ថកិច្ចមូលដ្ឋានកំពុងសាកសួរសម្រងចំនួន2ម្ចាស់ផ្ទះករណីភ្លើងឆេះនេះកងកម្លាំងអន្តរាគមន៍ពលរដ្ឋអគ្គិភ័យបានចេញរថយន្តបាញ់ទឹកចំនួន21គ្រឿងដោយប្រើប្រាស់ទឹកអស់30រថយន្តភ្លើងបានរលត់ទៅវិញនៅវេលាទៀបភ្លឺថ្ងៃដដែលកម្លាំងជំនាញខេត្តនៅថ្ងៃទី5ខែកុម្ភៈកំពុងតាមចាប់ឃាតករសម្លាប់មនុស្សម្នាក់នៅក្នុងចំការមួយក្នុងភូមិជ្វាំងឃុំសំអាងស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងសាក់សីបានបំភ្លឺប្រាប់សមត្ថកិច្ចថាកាលពីថ្ងៃទី31ខែមករាឆ្នាំ2022បរិសុទ្ធឈ្មោះឌីមចន្ទដាហៅឡង់ភេទប្រុសអាយុ31ឆ្នាំលោកដល់ថ្ងៃទី2ខែកុម្ភៈនេះទើបសមត្ថកិច្ចទទួលបានព័ត៌មានថាមនុស្សដែលបាត់ខ្លួនគេឃើញស្លាប់ដោយមានសភាពហើមទៅហើយសាច់ញាតិបានរកឃើញម៉ូតូនិងស្បែកជើងសម្លៀកបំពាក់នៅម្ដុំប្រឡាយខ្លងក្នុងភូមិជ្វាំងសពនៅមិនឆ្ងាយពីកន្លែងម៉ូតូដែលជនរងគ្រោះជិះទុកចោលនោះទេគណៈកម្មការដែលបានចុះត្រួតពិនិត្យកន្លែងមនុស្សបាត់ខ្លួនហើយស្លាប់នោះឃើញសពមានផុងរលាក្បាលលើចិញ្ចើមខាងស្ដាំដោយឡែកដងខ្លួនមិនមានស្លាកស្នាមអ្វីទេក្រោយមកសមត្ថកិច្ចសន្និដ្ឋានថាបាត់អត់ដែលស្លាប់នោះពាក់ព័ន្ធករណីឃាតកម្មគិតមកដល់ព្រឹកថ្ងៃទី5ខែកុម្ភៈឆ្នាំ2022សមត្ថកិច្ចកំពុងតាមចាប់ជនដៃដល់ក្នុងអំពើឃាតកម្មនេះយកមកផ្ដន្ទាទោសតាមច្បាប់កសិករប្តីនិងប្រពន្ធរងរបួសធ្ងន់ទាំងពីរនាក់ដោយសារក្របីវត្តពេលចូលស្រែចំណងយកចេញពីក្រោលយកទៅឲ្យស៊ីស្មៅនគរបាលស្រុកប្រាសាទបាគងបានដឹងថាកសិករប្តីនិងប្រពន្ធបានរងរបួសធ្ងន់ទាំងពីរនាក់ដោយសារក្របីវត្តពេលពួកគាត់ទៅស្រែចំណងបំរុងដឹកយកចេញពីក្រោលហើយត្រូវក្រុមប្រសាបញ្ជូនទៅសង្គ្រោះហេតុការណ៍នេះបានកើតឡើងនៅភូមិស្នាមសង្គ្រាមឃុំបលាំងស្រុកប្រាសាទបាគងខេត្តសៀមរាបកាលពីរសៀលថ្ងៃទី4ខែកុម្ភៈឆ្នាំ2022ជនរងគ្រោះទាំងពីរនាក់ឈ្មោះតាមម៉ោលអាយុ61ឆ្នាំនិងប្រពន្ធឈ្មោះកកស៊ីនរស់នៅក្នុងភូមិឃុំខាងលើមុនកើតហេតុបរិជ្ឈប្តីបានចូលទៅស្រែខ្សែចំណងក្របីក្នុងក្រោលដើម្បីយកទៅឃ្វាលពេលកំពុងតែស្រែខ្សែនោះស្រាប់តែក្របីមួយក្បាលបានរត់មកវត្តត្រូវប្តីបណ្ដាលឲ្យរងរបួសធ្ងន់ភ្លាមៗនោះប្រពន្ធបានឃើញក៏រត់ទៅជួយហើយត្រូវក្របីវត្តឲ្យរងរបួសធ្ងន់ម្នាក់ទៀតបន្ទាប់មកជនរងគ្រោះទាំងពីរនាក់ត្រូវបានកូនកូននាំគ្នាដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យឯកជននៃខេត្តសៀមរាបរថយន្តធុនធំដឹកឈើគ្រឿងផ្ទះដាក់បាវអង្កាមពីលើបានបើកចុះចំណតក្តាច់ហ្វ្រាំងក្រឡាប់ត្រូវឈើសង្កត់មនុស្សស្លាប់ម្នាក់និងរបួសធ្ងន់3នាក់ហេតុការណ៍នេះបានកើតឡើងនៅលើផ្លូវជាតិលេខ 76A ភូមិអូងើយត្រង់ផ្លូវបត់កោងស្ថិតនៅក្នុងភូមិអណ្ដូងក្រឡឹងឃុំសាមណរំស្រុកអូររាំងខេត្តមណ្ឌលគិរីកាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2022រថយន្តដាក់ក្រឡាប់នោះពាក់ផ្លាកលេខស្វាយរៀង 3A0854 ដោយមានដឹកអង្កាមដាក់គ្របពីលើឈើចេញទៅស្រុកកោះញេឆ្លងកាត់ទីរួមខេត្តមណ្ឌលគិរីឆ្ពោះទៅកាន់ខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមពេលបើកចុះផ្លូវចំណោតខ្លាំងក៏ដាច់ហ្វ្រាំងជ្រុលចង្កូតធ្លាក់ផ្លូវក្រឡាប់ហើយចេញសត្វទៅឈើសង្កត់លើមនុស្សបណ្ដាលឲ្យស្លាប់និងរងរបួសក្រោយកាត់ហើយមន្ត្រីជំនាញបានមកក្របអស់យករថយន្តនិងឈើទៅរសាទុរងចាំចាត់ការតាមនីតិវិធីកម្លាំងនគរបាលកងខេមរភូមិន្ទការពារព្រំដែននិងក្រុមគ្រូពេទ្យបានទទួលពលករខ្មែរចំនួន7300នាក់ពីភាគីថៃឲ្យវិលត្រឡប់មកចូលស្រុកកំណើតវិញសមត្ថកិច្ចឲ្យដឹងថាការប្រគល់ទទួលពលករនេះបានធ្វើឡើងនៅច្រកតំបន់អូអន្លក់ក្នុងភូមិអូអន្លក់ឃុំតាសានស្រុកកំរៀងខេត្តបាត់ដំបងកាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2022ពលករខ្មែរទាំងអស់សរុបចំនួន284នាក់ក្នុងនោះស្រី109នាក់ក្មេង38នាក់និងកុមារី20នាក់ដែលពួកគាត់បានឆ្លងដែនទៅធ្វើពលករនៅប្រទេសថៃជាយូរមកហើយដោយគ្មានលិខិតឆ្លងដែនត្រឹមត្រូវទៅអាជ្ញាធរថៃបានចាប់បញ្ជូនមកកម្ពុជាវិញក្រុមគ្រូពេទ្យបានធ្វើតេស្តរហ័សជាលទ្ធផលអវិជ្ជមានជំងឺ COVID-19 ទាំងអស់ដោយឡែកពលករចំនួន50នាក់ស្រី22នាក់ក្មេង6នាក់ត្រូវបានបញ្ជូនទៅធ្វើចិត្តលិស័កនៅមណ្ឌលគីឡូម៉ែត្រលេខ9ស្រុកសំពៅលូនរីឯពលករដែលមានបានចាក់វ៉ាក់សាំងរួចមានចំនួន234នាក់ក្រុមគ្រូពេទ្យបានចាក់វ៉ាក់សាំងឲ្យក្មេងអាយុ5ឆ្នាំ
ดอดับประบายชั้นจำนวนดับประมุ่นเนี่ยกำลังอาวุธหัดคายบาดไปจุนบารมเนี่ยแปะปอนกรึงยินจมูกวัฏตังเตอร์ตะลังกาได้จับครูนายกในติใบคายกงแพ็กนองสระไปนุกคายประไซหนุมนตรีอาวุธหัดไอ้ดังทางกำลังกองเรืออาวุธหัดสระไปนุกบานเจ้าบังกราบการณ์ในจุนโดกรึงยินมือกันไล่ทันนกนกพุ่มตะแปงเกียคมเจิงโกสระไปนุกคายประไซหนุได้จับจุนสงสัยมันเนี่ยชมูกตะเจาะเพชรประอายุ30ชั้นในพุ่มคมขังเลือสมัติกันชายเช่ดอกเคินกรึงยินนั่งดอกฮอตวัฒน์ต่างจัดสไนน์มีมาซาซอทลางจำนวนมวยกันจับตัวรัศมีมวยเกลืองนั่งซ้อมประแบบปอนบอลละเมอมวยจำนวนเตียนปัจจุบันจุดสดใสตรับในจำนวนเดียบจำสำนวนเรื่องบรรจุตะตะลังกาดับใบจัดการตามฉบับสมอคุณสำหรับการตามด้านเคมบอดีฟลัชนิวซันนี่โลจิสติกส์ร้อยจุนเซวากรรมนำใจนำโจลนั่งดักตุ้มนิ่งครบประเภทUSRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ